ขยมขมิ้นเสร็จเจริญจริงยกมนุขยมสร้อลันให้ไว้ขยมเตรเจงเตียงขมิ้นก้มหอมให้ไว้จังอ้อยรูปขยมยมจังอ้อยขยมบัดไว้เตียงอมมันซ้ำซ้ำยกขยมจีจอมนัดขมันสูงองบอปู้ยืงมันอายกว่าขนีย่งสมังชูตึ้งพนในขนีตูชีมีนไว้มากเรียเรียกรนตายจังรู้กบามันสบายใจตัวแต่สอเนื้อตุ่งเบอร์หรอบ้าอากลัวซาตะโกมวยนั่งมันนั่งตาเวียใจแต่ยามไหมมันไปโจ๊ะเจ็บมากกับโกกับกายขนมครัวซาหรอบ้าเยอะเก้าอันก็ชงได้หรอปกตาครัวซาเยอะเป็นไอตะเปะปอนนั่งหลอกอมบุญรันนูเตอร์บ้านจีกัวแตงตาหมอบชีเยี่ยมชิเนนี่ให้กับทั่วบ้านครัวซาเยอะละหนจังก็ไหนก็มันจะชอบอะไรจังพวกท่าตรอกโกวีนนั่งสัมดานหรือบอวีนอ่ะเบียดขมิ้นคอไอ้ผีสัตว์เทียดดูดิก็เป็นตะปันนังเองพวกท่าเหมือนจ้องจับอารมณ์นั่งจมพัวปุ่วีนดูดิมันแต่เดินไปแต่ชัวขึ้นในสาราแค่หมดดอกหมดดอกเบียดโจเจ็ดดื้อดองพลายกาเนี่ยพวกก็เบียดตรอมเหมือนบ้านบ้าโดยที่หลบปุ๊กเมียนภาษาสมัยตะโกนกับโกนตรอมบ้านได้น่าหลบปุ๊กน่าก็ทลายโน่รวยแต่โก้ก็ขบวงขบู
មិនបានមកទៀបខ្លួនជាឆកៅអញ្ចឹងមានអ្វីដែលមិនអាចទៅរួចរិនទោះឆកែឬក៏ឡានសត្វតែអាចជួនពួកយើងដល់គោដៅបាអាឡៃនៅតែដំកើងរឹកខ្ពស់ច្បាស់ជាដាច់ពោះជាមិនខានឈប់សិននិយាយលេងមិនទាន់ចប់ផងនឹងគូតានិយាយបន្តទៀតទៅថាឋានៈនឹងទូនទីរបស់លោកសពថ្ងៃនេះស័ក្តិសមនឹងសមត្ថភាពរបស់លោកអត់សមឬមិនសមខាងសាលាខេត្តគឺជាអ្នកចាត់ចែងមិនមែនជាលោកទេលោកគូតែរៀនរដ្ឋសានឹងក្រុមតំណែងខ្លួនឯងឲ្យបានល្អកុំអាឡៃតាដាឆ្វេះឆ្វាយរកហេតុផលមួយមិនឃើញនោះតោះនរិនឆាកែមកដល់ហើយអ្នកម៉ែបើសិនជាតកោរបស់គេនោះចេះតែមកតាមរឿងយើងរហូតអញ្ចឹងតែលបងគិតធ្វើយ៉ាងម៉េចទៅតកោបុណរ័ត្ននោះក៏មិនធម្មតាយើងក៏ធ្លាប់ស្គាល់គេរួចមកហើយដែរបងណៃទេអូបងទឹកតែបាទចាអ្នកម៉ែបងមិនខ្វល់ច្រើនទេបាក់អាតកោមួយនោះវាហ៊ានហក់ប៉ុណ្ណាបងនឹងមិនអត់អោនឲ្យវាចដាច់ខាតចាំមើលតើវាហក់បានប្រមាណហាត់ស្ងៀមជាស្រដីណាលោកពុករឿងនេះទុកឲ្យខាងសាលាខេត្តគេជាអ្នកធ្វើទៅហើយណាមួយលោកបងតារាក៏ជាមនុស្សដែលមានហេតុផលដែរបងរបស់ឯងហ្នឹងគេមិនចង់តតាំងអីជាមួយនឹងសត្រូវទេបើសិនជាគេដឹងក្តៅជាក់ប៉ុណ្ណានោះគេក៏អាចទ្រាំបានព្រោះថាគេជាមនុស្សប្រកែទ្រាំគំនុំចាស់រវាងតកូលយើងទាំងពីរវាពិតជាមិនអាចកែប្រែបានមែនកូនមកញ៉ាំម៉ែយ៉ាងម៉េចហើយការងារនៅសាលាខេត្តនោះកូនអាចទប់ទល់បានទេសូយ៉ាយើងទៅផ្ទះបាយទៅទៅមើលថាតើម្ហូបឆ្អិនហើយនៅចាញ៉ាំម៉ែបាទលោកបើគិតឲ្យថាពិបាកដូចជាមិនពិបាកទេបើសិនជាពិបាកក៏មន្ត្រីទាំងអស់នោះមិនតស៊ូនៅកន្លែងការងារមួយនោះដែរតែកូននិយាយបែបនេះកូនចង់ជម្រាបលោកពុកថាការងារវាប្រកបជាសំខាន់ហើយសម្រាប់មន្ត្រីដែលធ្វើការនៅកន្លែងនោះតែនៅមានជនមួយក្រាប់តូចដែលជាមន្ត្រីអែបអបទៅវាពិបាកទៅវិញទេបានសេចក្តីថាពេលនេះនៅកន្លែងការងារត្រូវអាតកោនោះវាធ្វើឲ្យមានភាពវឹកវរហើយមែនទេបាទលោកពូកូនត្រូវតែរឹងប៉ឹងឡើងមិនត្រូវចោះចាញ់អាតកោអន់អន់នោះទេលើបឡើងស៊ូស៊ូឡើងដើម្បីយកឈ្នះដើម្បីបង្ហាញពីភាពរឹងប៉ឹងមួយដែលគ្រួសារយើងត្រូវតែមានកូនពុកម្នាក់នេះមិនធ្វើលោកពុកខកបំណងឡើយពីបំណងប្រាថ្នាតែមួយគត់របស់លោកពុកស្ថិតត្រង់ចំណុចនេះហើយដែលកូនមិនចោះញោមនឹងសត្រូវពុកចង់លើពាក្យនេះចេញពីពោមាត់របស់កូនយូរហើយឥឡូវពុកបានលើហើយពិតជាសប្បាយចិត្តណាស់លោកបងហេតុអីបានជាបណ្ដោះគំនិតកូនឲ្យធ្វើតាមលោកបងអញ្ចឹងគឺវាមិនល្អទេណាយ៉ាងណាត្រកូលលោកពងដរិទ្ធនិងត្រកូលរបស់បងក៏ធ្លាប់ជាញាតិរបស់ផងជាមួយគ្នាកាលពីមុនមកដែរពីមុន
តែឥឡូវវាខុសគ្នាខ្ញុំក៏មិនចង់សើរើបញ្ជីចាស់យកមកនិយាយពេលនេះដែរកុំឲ្យគេថាខ្ញុំយករឿងចាស់មកទូទាត់ជាមួយនឹងរឿងថ្មីនោះខ្ញុំខំអត់ធ្មត់តែវាទេជាអ្នកដុតកំហឹងខ្ញុំឲ្យងើបឡើងតទល់ជាមួយនឹងគំនុំចាស់នោះតែខ្ញុំនេះអាចសុំលបងរឿងមួយបានដែរអត់មានរឿងអីនិយាយទៅតែសូមកុំនិយាយរឿងដែលខ្ញុំនិយាយជាមួយនឹងកូនពេលនេះឲ្យសោះនេះជំទាវម៉ែមានប្រសាសន៍តើមានរឿងអ្វីកើតឡើងកូនកុំទៅចាប់អារម្មណ៍ជាមួយជំទាវម៉ែឯងនោះគេធុញទ្រាន់ជាមួយនឹងពុកគេចេះតែនិយាយឲ្យរួចតែពីមាត់ទៅអូលោកជំទាវនៅបង្អែមល្ពៅមួយមុខទៀតមិនអីទេបងអែមល្ពៅយើងនឹងកូនសូរិយាជាអ្នកចំអិនកូននៅតែឆ្ងល់ពីចំណុចសំខាន់ខ្លះខ្លះរវាងតំនាស់លោកពុកជាមួយនឹងអ្នកតកោខាងក្រៅកូននៅក្មេងណាកុំចង់ដឹងរឿងមនុស្សចាស់អីណាហេតុវាចង់ឲ្យរូបខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអំហេតុវាចង់ឲ្យរូបខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអំគឺរឿងពិបាកផែនឹងគ្នាទេតែបើសិនជាលបងមិនសុបាយចិត្តចាំខ្ញុំលើករឿងនោះមកនិយាយថ្ងៃក្រោយក៏បានដែរជំទាវអូនជំទាវអូនលោកពុកនេះជំទាវម៉ែមានប្រសាសន៍តើមានរឿងអ្វីកើតឡើងកូនកុំទៅចាប់អារម្មណ៍ជាមួយជំទាវម៉ែឯងនោះគេធុញទ្រាន់ជាមួយនឹងពុកគេចេះតែនិយាយឲ្យរួចតែពីមាត់ទៅបានហើយឯងទៅចោះកុំភ្លេចការងារដែលពុកបានប្រាប់ឯងអសោះឬទេបាទពុកណែតាពួកយើងនេះមានដឹងទេថាលោកញ៉ាមិនសូវសប្បាយចិត្តឬមកស្អុយមកប្រហុកកុំនិយាយមិនបានការមាត់នាងសំនស៊ីអំបាប្រហុកមិនសំស៊ីសាច់មាន់នោះទេមែនហើយឆេមណាមាត់អត់កំរោបឃើញកក៏និយាយកឃើញខក៏និយាយខយើងនិយាយមុននោះខដែរដែលត្រង់ថាយើងឃើញលោកអង្ញាពិបាកចិត្តនោះឃើញវាមិនខុសទេតែឯងក៏មិនត្រូវនិយាយព្រោះវាមិនមែនជារឿងដែលឯងត្រូវយកមកវិភាគឲ្យពិចារណានោះដែរមែនហើយទោះជាយ៉ាងណាលោកអង្ញាមិនសប្បាយចិត្តយើងក៏មិនសប្បាយចិត្តដែរអឺយ៉ាងម៉េចហើយពួកឯងមហោបាច្អិនរួយរាល់អស់នៅចាលោកជំទាវបានពីមុខហើយល្អណាស់អញ្ចឹងអោះរួចចង់មហោបសម្រាប់លោកអង្ញាយ៉ាងម៉េចដែរច្អិននៅហ្នឹងចាត្រីរស់អាំងហើយនឹងជ្រក់សណ្ដែកនឹងខ្ញុំរៀបចំរួចហើយនេះលោកជំទាវឲ្យរៀបចំឥឡូវមែនទេបាទរៀបចំឥឡូវនឹងខ្ញុំនឹងរៀបចំជូនអូលោកជំទាវនៅបង្អែមល្ពៅមួយមុខទៀតមិនអីទេបង្អែមល្ពៅយើងនឹងកូនសូរិយាជាអ្នកចំអិនតោះពួកឯងឆាប់ទៅរៀបចំម្ហូបអាហារជូនលោកអង្ជានៅផ្ទះធំទៅចាលោកជំទាវតើតើឆាប់ទៅសូរិយាលោកពុកកូនគាត់ចង់ពិសាបង្អែមល្ពៅដែលជាស្នាដៃរបស់កូនណាចាអ្នកម៉ែបានតាតាយើងធ្វើទៅចាអ្នកម៉ែកូននៅតែឆ្ងល់ពីចំណុចសំខាន់ខ្លះខ្លះរវាងតំនាស់លោកពុកជាមួយនឹងអ្នកតកោខាងក្រៅតើវាមានហេតុផលដំណើរដើមតោងយ៉ាងម៉េចទៅអ្នកម៉ែកូននៅក្មេងណាកុំចង់ដឹងរឿងមនុស្សចាស់អីណាធ្វើតែការងារកូនឲ្យតែល្អទៅបានហើយហើយឆ្នាំនេះអាយុប្រមាណហើយចាឆ្នាំនេះកូនអាយុ18ឆ្នាំហើយឃើញទេភ្លេចខ្លួនកូនស្រីម៉ែពេញកំមុំស្ដោកតែម្ដងអ្នកនាងនេះបងអែមអ្នកនាងខ្ញុំរៀបចំខ្ញុំបានរៀបចំរួចហើយអាតោះឆាប់យកទៅជូនលោកពុកទៅកូនចាអ្នកម៉ែតោះបងតែមិនកូនចាយទេណាបានពុកចាយដែរអឺនាងសីថានាងឈីមមកយកឲ្យបានទៅទុក
ងកូនហើយម៉េចញ៉ាំបាយញ៉ាំទឹកអីហើយនៅនេះចាលោកពុកកូនញ៉ាំរួចហើយនេះបើសិនជាលោកពុកពិសាបាយរួចអញ្ចឹងលោកពុកអញ្ជើញពិសាបង្អែមដែលធ្វើដោយស្នាដៃកូនសាក់មើលនេះគឺជាបង្អែមបបរលពៅហើយកូនដឹងថាលោកពុកចូលចិត្តខ្ទិះទៅកូនដាក់ខ្ទិះឲ្យច្រើនច្រើននេះដឹងចិត្តណាស់កូននេះហើយនេះសម្រាប់លោកបងអូខ្ញុំដឹងថាលោកបងមិនចូលចិត្តខ្ទិះទេអូយឯនេះប្រកែណាស់ណោះតែចាំមើលបងភ្លក់មើលសិនថាតើវាឆ្ងាញ់ប៉ុណ្ណាចាអរគុណលោកបងឯងដែលឲ្យតម្លៃខ្ញុំមកបងក៏ចង់ភ្លក់ដែរណាចាលោកពុកយ៉ាងម៉េចដែរលោកបងឆ្ងាញ់អត់យ៉ាងម៉េចដែរកូនទទួលយកបានលោកពុកឆ្ងាញ់របស់គេមែនណាស្នាដៃខ្ញុំទៅហើយមិនឲ្យឆ្ងាញ់យ៉ាងម៉េចដែរកើតអើយឯនេះកុំចាប់បានចិត្តទេណែកូនណារសជាតិឆ្ងាញ់ជាងពីពេលមុនទៅទៀតណាចាអរគុណលោកពុកហើយចុះអ្នកម៉ែរបស់កូននេះក៏បានពិសារួចហើយនៅចាអ្នកម៉ែគាត់បានពិសារួចហើយអូពុកស្មានថានៅបើនៅប្រពិតជាស្ដាយមែនណាលោកជំទាវមានធរៈអីមកសាលាខេត្តដែរចាគឺខ្ញុំមកជំនួសលោកបងមានធរៈបន្តិចជំនួសលោកដានញ៉ែលហើយចុះមិនក៏មកឈរតែឯងចឹងឯណាស្វាមីសំឡាប់ចិត្តនោះមិនក៏មិនឃើញយ៉ាងម៉េចឆ្មាមិននៅក៏ដល់ចង់ឡើងរាជមែនសាយណាត្រឡប់ទៅផ្ទះវិញដានញ៉ែលគេមិនទាន់មកទេតោះតែសប្តាហ៍ក្រោយឯណោះបញ្ញាបញ្ញាបែបនេះប្រហែលជាមានធរៈអីចាំបាច់ហើយមែនទេឬមួយក៏ការងារនេះវាមិនបានសម្រេចដោយបំណងទើបបានជាចង់ស្រោទៅវិញយ៉ាងតក់ក្ហល់បែបនេះនោះឯងបិទមាត់ទៅពីព្រោះមនុស្សស្រីដៃខ្លីគំនិតក៏វាខ្លីវាដូចជាសត្វឆ្មាដែលចាំតែគេឲ្យចំណីរួចហើយក៏ដើរបទោបងពេះវាលពេះកាលតែប៉ុណ្្នឹងឯងលោកបងជំទាវម៉ែជុំសុំជំទាវម៉ែមុននេះលោកពុកហើយអ្នកម៉ែមានរឿងអីមែនទេអ្នកម៉ែហេតុអ្វីចង់ឲ្យរੂខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអំហេតុអ្វីចង់ឲ្យរੂខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអំឬមួយក៏ការងារនេះវាមិនបានសម្រេចដោយបំណងទើបបានជាចង់ស្រោទៅវិញយ៉ាងតក់ក្ហល់បែបនេះនោះឯងបិទមាត់ទៅអាពុងដរិតអញប្រាប់ឯងឲ្យច្បាស់ណាអញស្អប់មុខឯងណាហើយកុំធ្វើអីនៅពីក្រោយខ្នងអញឲ្យសោះអញដឹងប្រយ័ត្នខ្ទាតឈាមចេញពីមាត់ទៅកុំថាអញបានប្រាប់អញ្ជើញធ្វើទៅអញ្ជើញធ្វើទៅអីលោកបងមិនបានហើយណាឆ្កែព្រោះមិនដែលខំទេតែវាព្រោះអស់ចិត្តណាគេប្រកាសជប់ខ្លួនឯងហើយតែធ្វើជាភរិយាគេយកស្វាមីមកគិតវាដូចជាមិនសមនោះទេពីព្រោះមនុស្សស្រីដៃខ្លីគំនិតក៏វាខ្លីបើជ្រុលជាគិតនោះគឺគិតហួសពីក្តីប្រាថ្នាតែបើជ្រុលជាមិនគិតវាដូចជាសត្វឆ្មាដែលចាំតែគេឲ្យចំណីរួចហើយក៏ដើរបទោបងពេះវាលពេះកាលតែប៉ុណ្្នឹងឯងលោកបងមិនបានជានិយាយប្រមាថភរិយាខ្លួនឯងដែលមានតម្លៃស្មើនឹងម្ដាយប្រគុណមួយនេះគឺវាធំថ្លៃថ្លាណាស់ដូចជាលើកដៃសំពះព្រះបាក់ដែលមកកអញ្ចឹងខ្ញុំមិនដែលគិតចង់កាត់សង្វាក់កម្រងការលបងនោះទេបានហើយឈប់បោបាច់វែងឆ្ងាយទៅខ្ញុំថាខ្ញុំគ្រាន់តែមិនចង់ឲ្យលបងនេះយករឿងអតីតមកបរិយាយក្នុងពេលបច្ចុប្បន្នគឺវាខុសទាំងស្រុងបែបនេះគឺអាចធ្វើឲ្យក្មេងៗຕົកនៅអារម្មណ៍អាក្រក់អាក្រក់របស់គេសម័យថ្មីមនុស្សថ្មីការងារក៏ថ្មីកុំយករឿងអតីតមកលោកម្លាយទៀតយ៉ាងម៉េចស្មានតែខ្ញុំមិនដឹងពីអារម្មណ៍របស់ជំទាវអូនណែថាជំទាវអូននេះគិតយ៉ាងម៉េចខ្លះចំពោះអាពុងដារិតនោះលោកបង
មុននឹងលោកបងនិយាយឈងថាលោកបងគួរតែយកទឹកម្លៀងក្អែលលោកបងសិនទៅណាត្រង់ចំណុចណាដែលឲ្យខ្ញុំនិយាយបានថាលោកបងនេះគឺជាស្វាមីដែលមានស្វាមីភ័ក្រនោះនិយាយចំបែរជាក្តៅក្រហាយយ៉ាងម៉េចនឹកឃើញរឿងដើមមែនបានជាមួម៉ៅបែបនេះលោកបងទៀមម៉ែខ្ញុំសុំញ៉ាំទៀមម៉ែមុននេះកូនលោកស្ដាប់ញ៉ាំទៀមម៉ែនៅលោកពុកចិច្ចគ្នាប៉ុន្តែស្ដាប់មិនសូវបានច្បាស់មុននេះលោកពុកហើយអ្នកម៉ែមានរឿងអីមែនទេអ្នកម៉ែម៉ែគ្មានរឿងអីជាមួយនឹងពុករបស់កូននោះទេកូនក៏ចាប់បារម្ភម៉ែណាអ្នកម៉ែមិនដែលមានភ្លើងហើយគ្មានផ្សែងនោះទេតែបើអ្នកម៉ែមិនចង់ប្រាប់កូនក៏មិនអីដែរកូនក៏មិនចង់ដឹងកុំឲ្យថាអ្នកម៉ែគិតថាកូនចង់លុកដៃលុកមាត់ក្នុងរឿងអ្នកម៉ែកូនគួរតែយល់ច្បាស់ដែរពីរឿងមួយនេះអ្នកម៉ែប្រហែលជាស្មានមិនត្រូវហើយព្រោះថាកូនស្ដាប់ពីចម្ងាយស្ដាប់មិនសូវបានឮជួនឮជួនអត់អញ្ចឹងហើយកូនក៏មិនដឹងរឿងតែមូលដែរម៉ែក៏មិនលាក់នឹងកូនដែរនៅរឿងមួយនោះម៉ែបាននិយាយជាមួយនឹងពុកកូនពីរឿងចាស់ចាស់ដែលធ្លាប់មានប្រវត្តិពីមុនមករឿងចាស់ចាស់ទោះជាយ៉ាងណាក៏កូនមិនចម្លែកផ្លៃចិត្តដែរវាសុំតាហើយតែមុននេះកូនលឺពីចម្ងាយដូចជាមិនមែនរឿងចាស់ចាស់ទេវាមើលទៅដូចជាការឈ្លោះប្រកែកគ្នាទៅវិញទៅអ្នកម៉ែបានហើយណាកូនឈប់សួរដេញដោលតទៅទៀតទៅកូនចង់ទៅធ្វើអីក៏ទៅធ្វើទៅណាចាស់អ្នកម៉ែកូនស្រីកូនមិនគប្បីណាមិនដឹងរឿងរបស់មនុស្សចាស់នោះទេកូននៅក្មេងហើយកូនក៏មិនអាចជួយបញ្ហារបស់មនុស្សចាស់បានដូចគ្នាលោកណារិននេះឯកសារបាទអរគុណដាក់ចូលកន្លែងហ្នឹងទៅចេញទៅវិញចឹងស្ដីស្ដីលោកនឹកក្មេងលោកបានសិក្សាចប់មកពីសុខបរិង្គពិតជាមោទនភាពមែនសម្រាប់ខ្ញុំខ្ញុំសូមជូនពរឲ្យលោកសម្រេចជោគជ័យក្នុងភារកិច្ចការងារនេះណាសូមអរគុណលោកដានីយ៉ែលខ្ញុំនឹងមិនយកការព្យាយាមទាំងលំបាករបស់ខ្ញុំនៅស្រុករបស់លោកមកបោះចោលអបាយោជន៍នៅស្រុករបស់ខ្ញុំទេខ្ញុំនឹងធ្វើវាឲ្យអស់ពីសមត្ថភាពល្អណាស់លោកត្រូវអនុវត្តឲ្យបានល្អក្នុងក្របខ័ណ្ឌការងារកុំធ្វើប្រហែសឲ្យសោះព្រោះនេះជាការងារដំបូងរបស់លោកបាទលោកហុងរីខ្ញុំមិនធ្វើឲ្យលោកអស់សង្ឃឹមទេលោកមកជាមួយនឹងកូនប្រុសដែរមែនទេខ្ញុំមកតាំងពីព្រឹកម្ល៉េះខ្ញុំលាទៅមុនហើយសូមអញ្ជើញហេតុអ្វីចង់ឲ្យរូបខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទាំងអស់ហេតុអ្វីចង់ឲ្យរូបខ្ញុំយំ
chẳng ơi khi nhóm bắt với tiếng ông. Không đi. Lúc trước anh vốt ở bán lỗ, không có gặp khăn càng nghỉ, cùng thuê bởi hai ở xó. Bởi vì chỉ càng nghỉ đồng bốn rồi bỏ lộ. Ở con lộ hông đi, đã bán chui càng làm lợi lọc hình nhóm. Khi nhóm nộp chi dìm thuê về ở phía mặt tập hiệp. Khi nhóm sẵn khâm tha, nộp bán phát mốc phát mốt. Vì bài cập hiệp, đại chứa sở mây chấn, chỉ nên sớt mau bị sốc bà răng nụ. Bà đồ hông rí, không nhớ mình thua ở lúc ổ sân khâm thế. Nên chúng ta hai mày này thả phụ kê tặng ơn ấy, ai thua ca bán. Tại sao mình cứ thả chứ mình toàn khơi phía mà tập hiệp bỏ phụ quát đi. Nhưng chẳng, chứ mình ai về làm lại bán nữa đi. Tại sao mình thả miễn là khá thua ca này mình bán đi. Nên chăm tầm mơ tới. Bán đây, ở phía rồi kê cháy, chân tập bên cho. Chà. Ta mới tới lúc này. Mình là bấy cô có xung quanh mày nè. À tì, tầng tay ba mình toàn bán phụ hông. Mày cần đang thả sáp được gặp rãi. Ai mà hơi vậy? Má rồi phụ. Cô tự chăm phụ nơi làng môn này. Ai mình sử dụng luôn này. Lúc mau chú mươi nâng con pro đai mên thế. Khi ông mau tăng vị bật mà lè. Khi ông lia tâm môn hơi. Xong chân. Lia hơi. Chị chó. Chúng từ từ đấy. ពុកយល់ពីអារម្មណ៍របស់កូនហើយលោកពុក
យ៉ាងម៉េចទៅហើយការងារនៅសាលាខេត្តរបស់កូនការពីព្រឹកមិញនោះបាទលោកពុកលោកហុងរីហើយនិងលោកដានីយ៉ែលបានសម្ដែងរាល់អស់ហើយពីក្របខណ្ឌរបស់រដ្ឋមន្ត្រីនីមួយៗបើបាទបែបនេះល្អណាស់ណាសូមឲ្យការងាររបស់កូនវាបានរលូនទៅចោះហើយសូមកុំឲ្យមានការឆ្លោះប្រកែកគ្នាទៅបានហើយបាទលោកពុកសម្រាប់មនុស្សខ្ពស់កប់ពពកនៅតែមានអញ្ចឹងសម្រាប់អុកញ៉ាម្នាក់នោះថាម៉េចអាអុកញ៉ាម្នាក់នឹងវាទៅដែរបាទលោកពុកថោកទៀតមែនជួយវាមានឌឺដងអីដាក់កូនទេបាទលោកពុកលោកពុកកុំចាប់អារម្មណ៍អីគឺកូនមិនបានយកចិត្តទុកដាក់ជាមួយនឹងអុកញ៉ាម្នាក់នោះទេចរិតអាអុកញ៉ាម្នាក់នឹងគឺមានតែប៉ុណ្ណាពីដើមយ៉ាងម៉េចបច្ចុប្បន្នគឺមានតែអញ្ចឹងនេះសំឡាងហើយណាដែលពុកនេះបើបានចូលរួមព្រឹកមិញបើសិនជាពុកបានចូលរួមជួបវាណាពុកនឹងប្រលះវាដល់ដៃម្ដងយ៉ាងម៉េចហ្នឹងពីអ្នកពុកកូននេះជជែកគ្នាពីរឿងអីឃើញឆ្កាដៃឆ្កាជើងដូចជាឆ្លោះប្រកែកគ្នាអញ្ចឹងបានជំទាវម៉ែគ្មានអីធំដុំទេក្រៅពីអុកញ៉ាម្នាក់នោះជួយចិត្តនិយាយអំនួតពីវងគោរបស់ខ្លួនឯងគ្មានអីក្រៅពីអំនួតនោះតែទោះជាយ៉ាងណាកូនកុំតែចំណាយពេលឥតប្រយោជន៍ជាមួយនឹងពួកនោះអីចេះជំនួយទៅការងាររបស់កូននៅសាលាខេត្តបាទជំទាវម៉ែធម្មតាធម្មតាទេតែកូនមិនឲ្យពួកនោះមានព្រៀបលើកូនទេពុកសប្បាយចិត្តណាស់នៅពេលដែលកូននេះមានចំហររឹងបឹងបែបនេះតទៅមុខពុកសង្ឃឹមលើកូនហើយដែលអាចស្នងបូតកោរបស់ពុកបានបាទលោកពុកកូនមិនធ្វើឲ្យលោកពុកអស់សង្ឃឹមទេលោកពុកជំទាវម៉ែអញ្ចឹងកូនលាឡើងទៅលើសិនហើយទៅចាប់កូនរាល់ថ្ងៃយើងព្យាយាមកិច្ចចេញពីផ្នែកពីចំហអុកញ៉ាបុណរតនោះប៉ុន្តែហេតុអីក៏ពួកគេនៅតែចង់ឲ្យយើងកោះកកាយរឿងទាំងអស់នោះឡើងវិញអញ្ចឹងបងក៏ឆ្ងល់ដែរព្រោះថាគ្រួសាររបស់យើងនេះមិនចង់ទៅពាក់ព័ន្ធអីជាមួយនឹងគ្រួសារនោះទេព្រោះវាគ្មានបានផលប្រយោជន៍ប៉ុន្តែហេតុអីបានជាពួកគេនោះចេះតែចង់ប៉ះទង្គិចជាមួយនឹងយើងតែមិនអីទេបើសិនជាពួកវាចង់ប៉ះទង្គិចជាមួយយើងយើងនឹងកំដរវាបានបើវាចង់បានប្រប៉ុណ្ណាគឺយើងតបស្នងវាប្រប៉ុណ្ណឹងដែរគឺថាមានពួកអាមនុស្សដែលមានអំនួតហួសហេតុពេកហ្នឹងជំទាវម៉ែស្លាប់ហើយអ្នកណាគេទៅវាមានអ្នកណាក្រៅពីអាតកោថោកទៀតពលរដ្ឋនោះលោកបងកុំប្រមាថគេបែបនេះណាលោកពូស្នើសុំឲ្យខ្ញុំធ្វើការនៅសាលាខេត្តឯងឯងថាម៉េចពូឯងឯងធ្វើការនៅសាលាខេត្តមិនកើតទេហេតុវាចង់ឲ្យរូបខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអំហេតុវាចង់ឲ្យរូបខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទៀងអំចាំមិនដែរលោកបងពីរបៀបវិរៈការកັບពីព្រឹកមិញនៅឯសាលាខេត្តនោះមានអីការងារចប់សពគ្រប់អស់ទៅហើយហើយចង់មនុស្សម្នីច្រើនដែរអស់លោកបងមានអីទៅច្រើនណាស់អ្នកមុខអ្នកការទៅតែទាំងអស់នឹងវាទាស់តែអាគឺថាមានពួកអាមនុស្សដែលមានអំនួតហួសហេតុពេកហ្នឹងជំទាវម៉ែស្លាប់ហើយអ្នកណាគេទៅហ៊ានធ្វើចរិតមិនល្អនៅក្នុងអង្គប្រជុំនោះនេះដូចជាមិនទម្លាក់តម្លៃខ្លួនឯងទេលោកបងហេកោតជំទាវអូននៅតែឆ្ងល់ទៀតវាមានអ្នកណាក្រៅពីអាតកោថោកទៀតពលរដ្ឋនោះលោកបងកុំប្រមាថគេបែបនេះណាតកោគេត្រកោយើងមនុស្សដូចតែគ្នាអន្តាតែពួកវាតាមឯងមិនចូលចិត្តទេណាហេតុអ្វីបានជំទាវម៉ាមានប្រសាសន៍បែបនេះមើលទៅជំទាវម៉ាដូចជាមិនយល់ស្របតាមគំនិតរបស់យើងទេលោកពុកហេកុំទៅស្ដាប់គេនោះកុំទៅចាប់អារម្មណ៍នឹងសម្ដីរបស់ជំទាវម៉ាឯងធ្វើអីមិនបានការទេប
ជំទាវមីងនេះលោកពូនៅលោកបងពុនវត្តក៏នៅខាងលើមែនទេចាគឺនៅខាងលើចាអរគុណនេះទឹកមុខជំទាវមីងដូចជាមិនសូវល្អទេមានរឿងអីមែនទេមីងគ្មានរឿងអីទេណាបានឯងមកដល់អញ្ចឹងពិតជាល្អហើយពូគិតថាចង់ឲ្យឯងចូលទៅធ្វើការនៅសាលាខេត្តដើម្បីមានមុខមានវត្តនៅក្នុងសង្គមនឹងគេតើឯងគិតយ៉ាងម៉េចដែរចាគឺពិតជាល្អណាស់លោកពូបើតុំក៏ចង់មានការងារធ្វើដូចគេដូចឯងដែរកុំឲ្យគេតែដៀថាមនុស្សស្រីរៀនមិនចប់មិនបានការណាស់លោកពូមែនហើយព្រោះពូមិនចង់ឲ្យឯងបាត់បង់ឱកាសការដែលខំទៅរៀនដល់ស្រុកបារាំងនោះចាប៉ុន្តែបើតុំគិតថាសមត្ថភាពបើតុំដូចជាមិនអាចហត់លោតតំណែងក្នុងសាលាខេត្តទេលោកពូអូមិនអីទេពូនៅទីក្រៅខ្នងឯងបើមានរឿងអីដោះស្រាយមិនចេញចាំពូជួយចាលោកពូជំទាវម៉ែកូនសង្កេតឃើញទឹកមុខអ្នកម៉ែពីថ្ងៃនេះដូចជាមិនសូវសប្បាយចិត្តសោះខណៈពេលណាមួយដែលអ្នកម៉ែដោះស្រាយមិនចេញអ្នកម៉ែអាចមានប្រសាសន៍ឲ្យកូនជួយបានគឺម៉ែនេះមិនចង់ឲ្យកូនទៅលវីលវល់នឹងរឿងអត់ប្រយោជន៍នោះទេម៉ែមិនចង់ឲ្យកូននេះយកខួរក្បាលទៅគិតរឿងចាស់ចាស់ដែលកន្លងផុតទៅហើយតែយ៉ាងណាកូនក៏មានឈាមជ័រជាប់ពុកពងលោកពុកហើយនឹងជំទាវម៉ែដែរហេតុអីក៏កូនលោកដៃចូលមិនបានជំទាវមីងនេះជំទាវមីងមានដឹងទេថាមុននេះលោកពូស្នើសុំឲ្យខ្ញុំធ្វើការនៅសាលាខេត្តឯងអាយថាម៉េចពូឯងឯងធ្វើការនៅសាលាខេត្តមិនកើតទេដែលឲ្យឯងទៅធ្វើការជាមួយនឹងគេនោះមានរឿងអីដែលខ្ញុំធ្វើការមិនកើតនោះជំទាវមីងលោកបងនិយាយលេងឬក៏និយាយមែនហើយអ៊ំបន្ទុំស្ដាប់បានច្បាស់ដែរទៅនឹងអ្នកបងនេះស្ដាប់ដល់តាជាទាំងពីរមិនមែនស្ដាប់ដល់តាជាម្ខាងនោះទេមិនបានទេយើងនឹងទៅសួរលោកពុកឯងដែលផ្ទាល់តាជាមកឆាប់មកតាមយើងមកណាជំទាវមីងកាត់អីហ្នឹងមិនក៏ច្រឡោតប៉ះដៃប៉ះជើងបែបនេះជំទាវម៉ែឈប់សិនគឺកូនគាត់ថាពួកយើងមិនគួរណាលោកដៃទេព្រោះវាជាបំណងរបស់លោកពុកម៉ែនឹងរារាំងរឿងនេះមិនអាយបតុំនេះចូលធ្វើការនោះទេម៉ែស្គាល់ចរិតលោកពុកឯងនេះគឺខ្លាំងណាស់អារឿងសັດស្វាស៊ីបាយហើយលិមត់ប្រពេនោះធ្វើតបតាយបតុំគឺជានិស្សិតដែលបានចប់ការសិក្សានៅឯសុកបារាំងក៏ដោយប៉ុន្តែនាងមានឈ្មោះរៀននៅស្រុកក្រៅរឿងឯដែលសាលាខេមទទួលយកនោះពុកមិនល្ងងនោះទេពុកនឹងប្រើទ្រឹស្ដីនេះដើម្បីសម្រាប់បំណងដែលពុកបងប្រាថ្នាជាយូរមកហើយនោះតើលោកបងមិនអាចសម្រាប់បំណងមួយនេះបានទេណា
ជំទាវអូនមិនអាចលូកដៃកកោកកាយនៅក្នុងរឿងរបស់យើងនេះទេលពុកលពុកធ្វើបែបនេះចូលមកសិនជាសាលាខេត្តដឹងថាអូនបតុមត្រូវស្ថានទូតបារាំងបញ្ឈប់ការសិក្សាឆ្នាំមុនហើយត្រឡប់មកស្រុកខ្មែរវិញនេះលពុកមិនខ្មាស់គេទេអ្ហ៎ទាំងភាសាជាតិខ្លួនឯងទាំងភាសាស្រុកគេមិនទាន់បានចេះច្បាស់លាស់ផងអ្នកបងម្លាក់ហេតុវាចង់ឲ្យរូបខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទាំងអស់ហេតុវាចង់ឲ្យរូបខ្ញុំយំចង់ឲ្យខ្ញុំបាត់វ័យទាំងអស់ហើយបែរក៏យើងសម្រាញ់មិនបានហេជំទាវអូនជំទាវអូនមិនអាចលូកដៃកកោកកាយនៅក្នុងរឿងរបស់យើងនេះទេយើងបានសម្រេចចិត្តហើយថានឹងឲ្យបតុមទៅធ្វើការនៅក្នុងសាលាខេត្តបានពីអ្នកបុណ្យវត្តកុំឲ្យអាសត្រូវប្រចាំតកូលរបស់យើងនោះវាមើលងាយយើងលោកពូមានប្រសាសន៍ត្រឹមត្រូវក្មួយគ្រប់ត្រក្មួយនឹងប្រឹងប្រែងធ្វើការនៅក្នុងសាលាខេត្តឲ្យបានចំណាត់ថ្នាក់ល្អនឹងមិនធ្វើឲ្យវងតកោលោកអុកញ៉ាបុណរ័ត្នបាក់មុខបាក់មាត់នោះទេលពុកលពុកធ្វើបែបនេះចូលមកសិនជាសាលាខេត្តដឹងថាអូនបតុមត្រូវស្ថានទូតបារាំងបញ្ឈប់ការសិក្សាឆ្នាំមុនហើយត្រឡប់មកស្រុកខ្មែរវិញនេះលពុកមិនខ្មាស់គេទេអ្ហ៎ទាំងភាសាជាតិខ្លួនឯងទាំងភាសាស្រុកគេមិនទាន់បានចេះច្បាស់លាស់ផងអ្នកបងម្លាក់ទោះបីជាខ្ញុំរៀនមិនទាន់ចប់ឬក៏មិនទាន់បានទទួលចំណេះដឹងគ្រប់គ្រាន់ក៏ខ្ញុំអាចធ្វើការជាមួយពួកគេបានដែរមិនចាំបាច់តើតែមានសមត្ថភាពពេញលេញនោះទេបានហើយពីអ្នកម៉ែកូនឯងនេះបិទមាត់ទៅវាគ្មានកិច្ចការអីដែលត្រូវពីអ្នកម៉ែកូនឯងនឹងលូកមាត់ឌូកកនោះទេលោកបងនិយាយត្រូវមែនហើយវលៈម៉ែនឹងកូននេះគ្មានសិទ្ធស្អីមកវិញនៅក្នុងរឿងទាំងអស់នោះទេទៅវិញជាមួយនឹងម៉ែចាជំទាវម៉ែមុននេះឯងនិយាយជាមួយគេចាលោកពូមិនយល់ស្របនឹងកំណត់របស់ពុកកូននោះទេពុករបស់កូននេះគឺធ្វើខុសលក្ខខណ្ឌយកមនុស្សមិនចេះធ្វើការទៅធ្វើការនៅសាលាខេត្តម៉ែនេះមិនដែលលូកដៃរឿងការងារទេមិនដែលចំណាយឬក៏អន់ចិត្តឡើយតែបើប្រៀបធៀបសមត្ថភាពកូនហើយនឹងបតុមនោះកូនគឺមានសមត្ថភាពធ្វើការនៅសាលាខេត្តជាងកូនថាមិនដល់ថ្នាក់ដឹងតែជំទាវម៉ែលោកពុកប្រហែលជាមានអ្វីដែលសំខាន់ជាងនេះតើលោកពុកជំរើសយកអូនបតុមទៅធ្វើការមួយនេះនៅជំទាវម៉ែម៉ែមិនជឿទេព្រោះម៉ែនេះជាប្រពន្ធរបស់គាត់ដូច្នេះបើប្រៀបធៀបគាត់បំរុងនឹងនិយាយឬក៏និយាយហើយក្តីម៉ែនេះគឺយល់ពីសាច់រឿងសំតោះអ្នកម៉ែសំតោះដែលកូនយល់ខុសពីកំណត់របស់អ្នកម៉ែម៉ែមិនបន្ទោសកូនទេណាព្រោះអីកូនមិនបានដឹងរឿងនេះពីមុនមកចាស់អ្នកម៉ែណាឈឹមបញ្ញាប់ដៃបញ្ញាប់ជើងបន្តិចទៅថ្ងៃត្រង់ហើយណាយើងដល់ថ្ងៃហើយអញមិនមើលយើងញាប់ដៃញាប់ជើងទេអីកុំបានតែចាប់កំហុសពេកយើងអត់បានចាប់កំហុសឯងទេយើងឃើញតែយើងនិយាយយ៉ាងម៉េចយើងនិយាយអត់បានមែនណែបានហើយបានហើយកុំទៅចែកគ្នាពេកបញ្ញាប់ដៃបញ្ញាប់ជើងធ្វើទៅប្រយ័ត្នលោកចំទៀងមកតាន់មានរឿងអស់គ្នាលើហើយណែសម្លតពាំងរបស់ខ្ញុំរួចរាល់ហើយចុះត្រីអាំងរបស់ឯងមិនហើយ
ខ្ញុំណាក៏រីករាល់ហើយដែរសង្ស័យតែឈឹមទេដែលមិនតាន់ហើយហ៎ពុំទេឈឹមបើយើងក៏មិនខុសពីឯងប្រហែលដែរយ៉ាងម៉េចហើយពួកឯងរីករាល់ហើយនៅហ្នឹងចារីករាល់ហើយលោកជំទាវនេះលោកជំទាវឲ្យខ្ញុំរៀបចំមកឥឡូវតាមមែនទេបើរួចរាល់ហើយយកទៅជូនលោកអង្គាទៅលោកប្រហែលជាហេវខ្លាំងហើយចាតោះពួកយើងខ្ញុំចាលោកជំទាវបើហេតុការនៅកន្លែងការងាររបស់កូននេះមានគេចាំកាច់បំបាំងកូនត្រូវតែប្រាប់ពុកណាពុកនឹងពមៀនពួកវានេះឲ្យដឹងដៃម្ដងព្រោះថាបើតាមពុកដឹងមន្ត្រីនៃសាលាខេត្តទាំងអស់នោះបើនិយាយពីកម្រិតវប្បធម៌វិញមិនអាចប្រៀបស្មើជាមួយនឹងកូនបានទេព្រោះថាកូនជានិស្សិតទើបតែមកពីប្រទេសបារាំងសេះផងហើយចំណាយពួកអស់នោះរៀនត្រឹមតែនៅក្នុងស្រុកយើងតែប៉ុណ្្នឹងទេបាទលោកពុកប៉ុន្តែកូនមិនបានចោតឬក៏មើលងាយសមត្ថភាពរបស់ពួកគេទេកុំឲ្យតែពួកគេមកប៉ះកូនទៅបានហើយឬមួយក៏ប្រាប់ភាពយុត្តិធម៌មកលើកូនកូននឹងតតាំងទៅវិញលោកពុកលោកបងអញ្ជើញទៅពិសាបាយជំទាវម៉ែគាត់កំពុងតែចាំតោះអញ្ចឹងកូនបាទលោកបងសិថាយកម្ហូបមកដាក់ត្រីខាងមុខទៅអូមួយល្អណាស់ហេតុអ្វីខ្ញុំគ្មានសិទ្ធជ្រើសរើសជ្រើសយកមនុស្សខ្ញុំស្រលាញ់ហេតុអ្វីខ្ញុំត្រូវចេញទាំងគ្មានកំហុសហេតុអ្វីចង់ឲ្យរូបខ្ញុំយំចង់ឲ្យខ្ញុំបាត់ way ទាំងអស់មិនសមសោះយកខ្ញុំជាចំណាត់ខ្មាំងសូមអង្វរពួកយើងមិនអាចខ្វះគ្នាយើងស្ម័គ្រជួយទឹកភ្នែកគ្នាទោះជាមានអ្វីមករារាំងគ្រាន់តែចង់រស់ក្បែរមនុស្សខ្ញុំស្រឡាញ់កាន់រណាបំពេញបំណងយើងផងប្រាថ្នារស់ថែគ្នាមិនមែនរឿងខុសឆ្គងyou
អូហូថ្ងៃនេះមហោពូពៀតែម្ដងហើយណាគេតែសុំទៅសាជំទាវអូនហើយតែពូកែរកនឹកមុខមហោបណាអូយមហោបទៅលងដល់ហើយម៉ែនេះកូនបាទម៉ែលោកពុកនេះសិតតែជាមហោបលោកពុកចូលចិត្តទាំងអស់លោកពុកជួយផ្សារបានច្រើនទៅណាហើយបងសុំទោសដែលបងគិតតែពីអារម្មណ៍ខ្លួនឯងមិនគិតពីអារម្មណ៍របស់ជំទាវអូននោះលោកបងមិនបាយព្យាយាមបង្កប់នៃពីអារម្មណ៍របស់ខ្ញុំនោះទេកូនក៏មានសំណាងដែរដែលបានខ្លាចជាកូនលោកពុកកើតនៅក្នុងវងតកោដ៏ថ្លៃថ្នូរហើយកូនសន្យាថានឹងធ្វើឲ្យពេលវេលាមួយនេះកាន់តែមានតម្លៃថ្ងៃនេះជាថ្ងៃធ្វើការដំបូងរបស់ពួកលោកយើងសង្ឃឹមថាពួកលោកនឹងធ្វើការបានល្អទៅចុះបាទលោកហងរីខ្ញុំនឹងធ្វើវាបានល្អការងារទាំងអស់នេះវានឹងរលូនមិនរអាក់រអួលទេណាបាទលោកដានីយ៉ែលឯងមិនទម្លាប់ស្វាគមន៍ជាមួយនឹងមនុស្សចាស់ទេកុំរៀនឆ្មើងឆ្មៃដោយអាងអំណាចរបស់ឯងនោះ